ដើមឆ្នាំស្រោចោកជួងវាស្រែកុំតែអត់ជុំអាយអាយខ្ញុំឈានប្រយពួរស្រងថ្លាទ្រួយអមលួតថ្មីឃើញស្រែទឹកស្រីជីវ៉ាស្រោខែទឹកទួងចន្ទ្រីខ្ញុំជួបវាសោកអមស្រែដួងចិត្តធ្លាក់ដើមឆ្នាំពងឈាមចាំខ្វល់ខ្វាយទឹកនាំអមស្រែមកអើយពេកអូនចោលស្រែស្មែស្និទ្ធទៅថ្មីទីក្រុងធ្វើឲ្យអូនលងផ្លាស់ចិត្តភ្លេចស្រែធំស្មងពេកនិតទៅធំអាណិតថាធំស្មែមកអោបិញដងអើយព្រមជួមតែកុំចិនខ្វល់មិនសុខនៅរំហួយខ្លាំងខ្លាំងមួយទៀតអរគុណបាទនៅពេលនេះសូមពុកម៉ែបងប្អូនអរគុណជួយជួយឆ្លាត់មួយបាត់ទីបាទអរងមួយនេះមិនដឹងកើតឡើងពីពេលណាចាំប្រាប់មកស្អែស្រីលោកអង្គមួយចង់បានរូបអូនស្រោបបីចង់ប្រាប់ទៅស្រី
ប្រាប់ទៅស៊ឹងបងចង់រកតែអូនខ្លាំងណាស់ជីវិតបងមួយក៏កុំអោយអូនទាំងថាខ្លួនមានអារម្មណ៍ដូចបងទេបងចង់ប្រាប់ទៅស្រីថ្ងៃអូនលើវៃវៃចិត្តមកភៀងស្រីក៏កុំអោយអូនចង់ប្រាប់ទៅស្រួលថាបងក៏ចិត្តមិនខ្ញុំបាទសូមអរគុណខ្លាំងមែនទែនឥឡូវនេះចង់ជួបញាក់ទៀតអត់ចង់ញាក់ទៀតអត់បាទឥឡូវនេះញាក់មួយទៀតហ្នឹងចឹងបាទអរគុណបាទយកសំបែជាកំឡុងរងទីពកស្រាខ្លែងស្រីសាតតែងរីករាយអស់ចាមុតភាពពួយជុំជុំជាសតែឡានអស់តាទីសូតែងតូចបារំសាប់បាយមិនដែលគិតសោះឡើយឲ្យត្រង់ខ្ញុំអើយពេលយកសពវាធ្វើឲ្យឆេងភ្លឹងតែសំខុសខ្លួនខ្លួនអូនញ៉ាំទុំសូថាខ្ញុំមានប្រពន្ធនៅបាត់ឡានតែកូនតាមកំឡោអូនទៅមកវិញទៅមកវិញមកយើងទៅទៅបងក៏មានពេលជាមួយទេប្រប្រាស់ណាស់មកនេះយើងនឹងជាសំពីតាមទៅទៅទៅវិញរូបក៏មានកូនបីថាបីថ្ងៃណាស់ទេរកងាប់គ្នាមកមិនដែលគិតសល់ឡើយត្រង់ជុំអើយពេញយកសពវាធ្វើឲ្យឆេងភ្លឹងស្នែសំខុសខ្លួនអូនមាននុងសុថាជុំមានប្រពន្ធនៅជាគាត់ឆ្លាត់ប្រាក់ព្រៃទៅថាផងណាអូនទៅទៅម៉ៃវាទៅម៉ៃវាមកយើងសពទេមកចរងវាវិញទៅទៅ
គុណបាទថ្ងៃនេះអឺខ្ញុំមានស្រីស្អាតមកជ្រៀងជាមួយហើយអឺនាងថាខ្ញុំនឹងអាយដលរបស់នាងទៀតតាឡើយនេះចង់ដឹងថាណាគេឥឡូវតោះលោកគ្រូភ្លេងតោះរួមទាំងអស់គ្នាបាទyou
อนเฮ้ติ๊งโดติ๊งโดติ๊งโดI can't.
ីហូអោព្រះវិហារទីមនោរងសាកកូននៅពោចន្ទំអរេចន្ទំកោចន្ទំព្រះវិហារមានស្រីស្អាតស្អាតទីមនោរងកាហ្វេឈ្មៃលេខ32បានអីគេគេបងលេខបានហ៊ានណាបានហ៊ានហ៊ានបានលេខបាននរតែគ្រូពងមើលទូទូតែអូអាកូនហ្នឹងក៏ផ្លៃមិនតែហ៊ានដល់បាត់ទៅណាមិនបាត់ណាយបាទបាទលេខបានលេខបានហើយយាយធំមកណាតណាលេខបាន10ជើងអេប៉ណ្ណឹងបានណាមានបានអ្នកបានអ្នកបានមានថ្ងៃជាបានមាន10ជើងអឺជឿទេ40ជឿទេ45បានចង់ប្រឹងរៀនថែមទៀតណារៀនកបកែរៀនកបកែក៏ព្រោះហ្នឹងហើយយើងក៏សុបាយបាទបាទធំឡើងចង់ធ្វើអីគេបាទចង់ធ្វើអីគេធំឡើងអ្នកក៏ធ្វើណែចុះដុកទ័របែសាតឯ8មនុស្សដល់កៅបែឃើញមកចូលរត់មុនដល់ទៅឥឡូវចេះធ្វើបែសាតអីបែសាតចាក់ពីមន់ញីណាមួយហ្នឹងហើយចាក់មន់ញីមុនគេលុយភ្នែកទៀងទៅណាគេភ្នែកអើយនេះមើលឆាមើលជើងតែស្បែកជើងស្អាតអូខេចប់និយាយថានឹងក្រោយណាសួរចិត្តាអាយុប៉ុន្មានឯកូន13ឆ្នាំយើងក៏លេចទៅពេជ្រថៃពឹបថៃអាយុប៉ុន្មានឯងអាយុប៉ុន្មាន13តែគេពាក់កាយទៅពេលមើលទៅដល់គេពាក់កាយទេបងគេទោះគេពាក់កាយមិនក៏យើងត្រឹមឃ្លៀកគេទេអត់ទេស្អុយឃ្លៀកណាណាហត់ម៉ែនឹងមិនហត់ទេដល់ចិត្តពីអូយអូខេសបាណាអភ័យទោសបើលេងខំសុំទោសពូមីងសុំទោសពូមីងគាត់ឲ្យសុបាយអធិស្ស្រ័យបាទសូមពងបាយបងប្អូនអធិស្ស្រ័យដល់រូបខ្ញុំបាទផងបាទហើយបើសិនជាខ្ញុំលេងទៅនិយាយទៅខុសត្រង់ពាក្យសម្ដីត្រង់ណាសូមពងបាយបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំកាយវិការទៀតមិនត្រឹមតែសម្ដីទេសូមទោសមីងចាសូមបាទចាសូមទោសអ្នកពូម៉ាក់យើងសូមទោសជាប៉ាភាំងណាងាយទៀតឲ្យសូមទោសសូមខ្ញុំទៅនិយាយផងសាភ្នាក់ខ្ញុំមុនមករ៉េណាអូខេចឹងណាអរគុណណាថៃណាចាអូខេអរគុណច្រើនចាអរគុណដល់អ្នកទាំងពីរណាឥឡូវទៀតឲ្យជួបអ្នកទាំងពីរម្ដងទៀតណាអរគុណអរគុណច្រើនថៃអរគុណណាជួបគ្នាកាន់តែកោបាញ់ឆាអីណាអត់អីផងចា
ប៉ុន្តែលឺសូរថ្ងៃហ្នឹងថៃគោពេកអត់បើកលុយឲ្យលុយអត់មានទេលុយលុយគេប្រាប់ហើយអត់លុយលុយឆាខ្ញុំអត់យកទេតែខ្ញុំយកក្រោយឆាអូសំដីចាក់ទឹកមិនលេចមែនឲ្យកាន់លុយទេណាមិនគេឲ្យកាន់លុយទេមិនគេឲ្យកាន់លុយទេតែវាផើទៅដល់លើដៃម៉ាក់ខ្ញុំអូតតែអូខេចឹងអរគុណណាគ្រួយណាអរគុណណាចតាណាអរគុណណាគូសូលេអូសតខ្លះខ្លះមួយទៀតចាណាគ្រួយណាហើយជូនពសុខសบายណាចាហើយថៃចាប់ធំណាគាត់ណាចាប់ធំអូអស់ប៉ុណ្ណឹងចាប់ឈ្មោះឲ្យមីងហ្នឹងស្អាតឡើងស្អាតឡើងសង្ហាឡើងសង្ហាឡើងអរគុណហើយមានលុយចៃច្រើនច្រើនអូអូតែដៃជូនអស់ក្តាប់ idol ទាំងពីរអូខេអរគុណឥឡូវនេះអ្នកត្រូវរង្វាន់មកសុំជួយមកខាងក្រោយឆាកណាពីតែបៃតងអ៊ីឈីតានឥឡូវមកឡើងលើឆាកទាំងអស់គ្នាមកបាទអូខេចាយើងជុំទាំងអស់គ្នាក៏អរគុណទៅដល់ឯកឧត្តមអភិបាលខេត្តក៏ដូចជាអាជ្ញាធរដែនដីទាំងអស់ដែលបានជួយសម្រួលការប្រគំតន្ត្រីរបស់យើងប្រកបទៅដោយភាពរលូនហើយផ្ដល់ភាពសប្បាយរីករាយយ៉ាងខ្លាំងក្លាជូនទៅដល់ពុកម៉ែបងប្អូនដែលរស់នៅក្នុងខេត្តព្រះវិហារចាអរគុណច្រើនការប្រគំតន្ត្រីទេសចររបស់ពេជ្របឹងខាងខារបាំងនៅសប្ដាហ៍ក្រោយនៅធ្វើរបានជួយពុកម៉ែបងប្អូននៅទីរួមខេត្តតាកែវអញ្ចឹងសូមកុំភ្លេចចូលរួមតាមដានទស្សនាទាំងអស់គ្នាដើម្បីទទួលបានភាពសប្បាយរីករាយនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីពេជ្របឹងខាងខារបាំងបាទយើងជួយដល់អ្នកនេះក៏សូមការងារថ្លែងអរគុណចំពោះគណៈអភិបាលនៃខេត្តព្រះវិហារក៏ដូចជាបងប្អូនកម្លាំងអាវុធគ្រប់ជាន់ថ្នាក់ផងដែរដែលបានជួយសម្រួលដល់ការប្រគំតន្ត្រីប្រកបដោយភាពសប្បាយរីករាយនិងរលូនអរគុណច្រើនបាទពីកម្មវិធីយើងជួយដល់អ្នកនេះសូមអនុញ្ញាតជម្រាប